meeting of Osato, Rumluk Hoop Anuk Savri, Lurki Sam Samui, Tivia Maha Che Chimnea, from P. Makra, from P. Makra, Mipon Pramuro Chesap Rambun, from P. Makra, Pipon Dop, Bamprup Tur, Yang Mahalarek Attack Atom, No Prat Night from P. Kamakarach Nam Pipon Dop, near Tisna Kakandal, Kanepa, Prejijun Kampuchi, Crom Atomic Pip Lok Pung Pu, Sunday Aka Mahatom Met Putisal Chesim, Protein Prusapi, Nature Protein Kanepa, Prejijun Kampuchi, សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមប្រឹក្សាជាតិរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជានិងលោកជំទាវនិងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជានិងលោកជំទាវ វត្តមាននៃការអញ្ជើញចូលរួមក្នុងទិវាប្រកបដោយអត្ថន័យនិងជាប្រវត្តិសាស្ត្រនេះដែររួមមានសម្តេចអាចារ្យដំលោកជំទាវជាឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីសមាជិកសមាជិកាប្រសិទ្ធិរដ្ឋសភារីរដ្ឋាភិបាលអាចារ្យដំលោកជំទាវតំណាងមកពីគណៈបកសម្ព័ន្ធភាពអាចារ្យដំលោកជំទាវជាឯកអគ្គរដ្ឋទូតបណ្ដាប្រទេសនានាជាមិត្តប្រចាំនៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងមន្ត្រីរាជការតំណាងមកពីក្រសួងមន្
Yeah.
Thank you.